ប្រិមត់ជាទីមេត្រីសកលនីសាចាក់ចញពីផ្ទះក្រុមគ្រូពេទ្យនាំតើព្យាបាលជំងឺ Covid-19 រូបភាពបៃសិនឡើងដល់មហាជនជាច្រើនមើលតើគូអុយសង់វេយបំផុតខណៈដែលក្រុមគ្រូពេទ្យបាននាំសកលនីសាទៅសម្រាប់ព្យាបាលជំងឺ Covid-19 នៅមន្ទីរពេទ្យព្យាបាលជំងឺ Covid-19 កម្រិតស្រាល សុគន្ធនីសាដែលជាតារាចម្រៀងជ្រោកកូនក្រុមផលិតកម្មរស្មីហងមាសដែលត្រូវបានធ្វើតេស្តរកឃើញជំងឺ Covid-19 នៅថ្ងៃនេះមុនចាក់ចេញពីផ្ទះអ្នកនាងសុគន្ធនីសាបានបង្ហោះសាថាអ្នកខ្ញុំសុគន្ធនីសាបានធ្វើតេស្ត Covid-19 ហើយលើនេះជំរាបជូនដល់បងប្អូនជាសាធារណៈថាខ្ញុំបាន positive ហើយគឺមានមេរោគនេះហើយ អញ្ចឹងសូមបងប្អូនទាំងអស់មានការប្រឹងប្រែងឲ្យបានខ្ពស់ដើម្បីសុខភាពខ្លួនឯងនៅក្រុមគ្រួសារសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាឆ្លងផុតពីជំងឺនេះសូមទោះបងប្អូនដែលខ្ញុំអត់បានឆ្លើយតបអស្ចារ្យ័យផងណាបងប្អូនក្នុងចំណោមអ្នកផ្ទះខ្ញុំ7អ្នកដែលបានធ្វើតេស្តដោយក្រុមគ្រូពេទ្យជំនាញគឺមានតែខ្ញុំម្នាក់តែប៉ុណ្ណោះអ្នកផ្ទះខ្ញុំដទៃទៀតអត់មានទេ តែក៏ត្រូវផ្ដាច់ខ្លួន14ថ្ងៃដែរហើយខាងផ្ទះម្ដាយខ្ញុំគឺអត់មានពាក់ព័ន្ធឡើយអ្នកនាងសកុននីសាបានបង្ហ ੱਸ ាបន្ថែមទៀតថានាងខ្ញុំសកុននីសាសូមគោរពថ្លែងអំណរគុណដល់សម្ដេចដេជជុងលោកពុងសម្ដេចកតេព្រឹទ្ធបណ្ដិនលោកម៉ៃថ្នាក់ដឹកនាំទាំងអស់នៅក្រុមអ្នកគ្រូពេទ្យលោកគ្រូពេទ្យជំនាញដែលបានយកចិត្តទុកដាក់ តេតងនឹងសុខវត្តភិមសុខភាពរបស់នាងខ្ញុំក៏ដូចជាក្រមការងារហងមេះទាំងអស់និងក្រុមគ្រួសាររបស់នាងខ្ញុំសូមបងប្អូនទាំងអស់ប្រងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីបានសុខទាំងអស់គ្នាហើយក៏អាចជាការតុបស្កាត់ជួយសម្រាលបន្ទុកដល់ថ្នាក់ដឹកនាំនិងក្រុមលោកគ្រូអ្នកគ្រូពេទ្យនិងសម្រាលទងន់ស្ថានភាពក្នុងប្រទេសរបស់យើងផង ចានៅពេលនេះអ្នកនាងសុគន្ធនីសាត្រូវបានរដ្ឋយន្តរបស់ក្រសួងសុខាភិបាលដឹកយកទៅមន្ទីរពេទ្យព្យាបាលជំងឺ Covid-19 កម្រិតស្រាលហើយឃើញតន្តិភាពនេះពិតជាក្តុកក្តួលសឹងតែចិត្តមែនទែនចាក់ចាញ់ពីគ្រូសាស្ត្រតែម្នាក់ឯងទៅព្យាបាលជំងឺ Covid-19 ដែលរឿងនេះពិតជាស្មានមិនដល់មែនថាកើតមានចំពោះតារាល្បីៗជាច្រើនដួងនៅក្នុងប្រទេសកម្ពុជាយើង កត់មកដល់ថ្ងៃនេះតារានៅហងមាសបានឆ្លងកូវីដ19មែនដូចជាអ្នកនាងកែវច័ន្ទនិមលនិងស្វាមីប្រមទាំងកូនអ្នកនាងសុគន្ធនីសាជាមួយនឹងកញ្ញាវីឌីណែនហើយអ្នកផ្សេងទៀតក៏កំពុងតែស្វះស្វ័យមែនទេក្នុងការរោគមេរោគកូវីដ19នេះជាវៀងការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៃមេរោគដល់សហគមន៍មួយនេះចា៎ហើយតកតងនឹងពព័រមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចិត្ត subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា